សួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់ចែកហ្វ្រីរូបមន្តដោះក្អែលឲ្យអស់ពីដងខ្លួនសាវិធីនេះបានផលណាស់ស្បែកឡើងរលោងសតែម្ដងចាស់បើសិនពុកម៉ែបងប្អូននៅមានបញ្ហាដូចជាដោះក្អែលហ្នឹងមិនងាយចេញមិនចាស់មិនអីហ្នឹងគឺយើងសាកនៅរូបមន្តមួយនេះនឹងធ្វើឲ្យយើងនឹងគឺដោះក្អែលឲ្យអស់ចេញពីដងខ្លួនក្អែលគឺជាធូលីដីដែលជាប់កកជាមួយនឹងចាស់ញើសនៅជាប់ខ្លួនរបស់យើងហើយក្អែលក៏កើតចេញពីកោសិកាស្បែកដែលងាប់ដែរយើងនឹងមិនចាប់ពិបាកសម្អាតក្អែលដែលនៅបរិវេណដៃជើងនិងត្រង់កន្លែងដែលដៃយើងទាំងធ្វើអាចដោះដល់ទេតែវានឹងពិបាកនៅក្នុងកន្លែងខ្លះដែលដងខ្លួននឹងដែលដៃយើងនឹងគឺដោះមិនដល់ដូចជាបរិវេណខ្នងជាដើមតែមកដល់បច្ចុប្បន្ននេះគេបានរកឃើញនៅផលិតចាផលិតផលនៅឧបករណ៍សម្រាប់ដោះក្អែលលើកន្លែងដែលដៃដោះមិនដល់ផងដែរដូចជាក្រណាត់ដោះក្អែលប្រដាប់ដោះក្អែលដែលមានដងកាន់ជាដើមទន្ទឹមនឹងនេះយើងនឹងដឹងថាក្អែលត្រូវបានជំរះយ៉ាងល្អចេញពីដងខ្លួនដែរឬទេនៅពេលដែលយើងសូមមើលយកនៅជម្រាបជូននៅវិធីដែលធ្វើឲ្យលោកអ្នកហ្នឹងគឺដោះក្អែលចេញឲ្យអស់ពីចាស់ដោះក្អែលចេញឲ្យអស់មួយភាគធំជាវិធីដែលអ្នកធ្លាប់ធ្វើរាល់ដងទី1គឺការដោះក្អែលដោយប្រើដុំថ្មវាពិតជាមានប្រសិទ្ធភាពពិតណាស់ដុំថ្មរៀងមូលត្រវែងដូចជាសុទ្ធដែលអ្នកតែងតែឃើញគេតាំងលក់នៅចាតាំងលក់នៅរបស់អនុសាវរីយ៍ប្រហែលជាមានតម្លៃមិនសូវថ្លៃប៉ុន្មានទេសូមសាកល្បងប្រើវាជាឧបករណ៍ដោះក្អែលវានឹងជួយកម្ចាត់ក្អែលបានច្រើនជាងមុនទី2គឺអំបិលខាត់ស្បែកអំបិលខាត់ស្បែកហ្នឹងគឺវាមានលក់នៅតាមកន្លែងលក់គ្រឿងសម្អាងមួយចំនួនអំបិលសម្រាប់យកទៅខាត់ស្បែកមានគុណសម្បត្តិជាច្រើនដូចជាជួយកម្ចាត់ក្អែលកង្វក់និងជួយឲ្យស្បែកហ្នឹងគឺទន់ភ្លឺរលោងផងដែរទី3គឺកាកកាហ្វេកាកកាហ្វេដែលសល់ពីការឆុងសូមកុំអាចោលព្រោះវាក៏ជួយកម្ចាត់ក្អែលនិងជួយបន្ទន់ស្បែករបស់អ្នកហ្នឹងនឹងប្រែពណ៌ទៅពីស្រអាប់ទៅជាស្រស់ថ្លាផងដែរអ្នកអាចយកកាកកាហ្វេទៅដុតផ្ដល់ចាក់ទៅដុសផ្ដល់នៅលើស្បែកឬគេហៅថាខាត់ស្បែកឬម្យ៉ាងទៀតយកស្បែកត្រង់កាកកាហ្វេរួចយកទៅត្រដុសខាត់ស្បែកតែម្ដងទី4គឺយើងការដោះក្អែលដោយប្រើអំពិលទុំនៅពេលចានៅលេខមុនយើងបានជ
ម្រាបរួចម្ដងហើយថាការរលាយអំបិលចាស់គឺការរលាយអំបិលទុំជាមួយរបស់ជាច្រើនមុខដែលមានដូចជាអំបិលទុំបូកក្រូចឆ្មាអំបិលទុំចាស់បូកជាមួយនឹងទឹកដោះគោឆៅជីដើមយកមកខាត់ស្បែកមួយទៀតគឺការកម្ចាត់ក្អែដោយប្រើម្សៅសូដាចាំម្សៅបេកឃីងសូដានោះជាម្សៅបេកឃីងសូដាលាយជាមួយនឹងទឹកស្អាតចំនួនល្មមឲ្យមើលទៅប៉ិនរួចយកមកដុសខាត់ស្បែកឲ្យបានសពនិងទុកចោលចំនួន5នាទីសឹងសម្អាតដោយទឹកស្អាតម្ដងទៀតគឺជាការស្រេចតែម្ដងចាស់គឺយើងគ្រាន់តែយកម្សៅសូដាលាយជាមួយនឹងទឹកស្អាតចំនួនល្មមបានហើយចាមួយទៀតគឺយើងប្រើប្រេងលាបខ្លួនទៅរក់នឹងអំបិលម៉ត់ចាគឺយើងយកប្រេងលាបខ្លួនទៅរក់នឹងបូកលាយជាមួយនឹងអំបិលម៉ត់របស់យើងទៅលាយរបស់ទាំងពីរខាងលើបញ្ចូលគ្នាអ្នកអាចលាយប្រេងស្រាប់ចំនួនក៏បានរួចយកមកចាស់ប៉ាពីលើដងខ្លួនដែលសើមរួចក្រត់យកក្រណាត់ស្អាតមកដោះពីលើបន្ថែមរួចងូតទឹកជម្រះចេញវិធីទាំងប៉ុន្មានខាងលើលោកអ្នកអាចប្រើវិធីណាមួយក៏បានឬមួយថ្ងៃប្រើមួយវិធីក៏បានពេលនោះដងខ្លួនរបស់លោកអ្នកនឹងមានក្អែលតិចជាងមុននឹងស្ទើរតែពុំមានតោតែសោះតែម្ដងហេតុនេះហើយបើសិនយើងមានបញ្ហាដូចជាការដោះក្អែលនឹងមិនងាយចេញអីហ្នឹងគឺសាកល្បងនៅវិធីសាស្ត្រទាំងនោះទៅដើម្បីទទួលបានស្បែកហ្នឹងគឺចាស់ស្រស់ស្អាតភ្លឺរលោងតាមបែបធម្មជាតិចំណុចនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា